ការប្រគពរបជែងក្នុងទីផ្សាររថយន្តអាកាសិនីរបស់ឥណ្ឌូនេស៊ីកាន់តែពੂកញ្ជ្រោលខណៈ Winfast និង BYD ឈានជើងចូលទីផ្សារនេះព្រមគ្នាការប្រគពរបជែងក្នុងទីផ្សាររថយន្តអាកាសិនីរបស់ប្រទេសឥណ្ឌូនេស៊ីកំពុងតែពੂកញ្ជ្រោលកាន់តែខ្លាំងខណៈដែលក្រុមហ៊ុនផលិតរថយន្ត Winfast របស់វៀតណាមនិងក្រុមហ៊ុនផលិតរថយន្ត BYD របស់ចិន បានឈិនជើងចូលទីផ្សារប្រទេសអ៊ីនដូនេស៊ីដែលមានសេដ្ឋកិច្ចធំបំផុតនៅអាស៊ីអាគ្នេយ៍តាមរយៈការបញ្ចេញ model រថយន្តអ្នកដំណើរក្នុងពេលដំណើរដំណើរនេះនេះបាយកតាមការចុះផ្សាយដោយសារព័ត៌មាននីគីសៀ ប្រទេសឥណ្ឌូនេស៊ីកំពុងក្លាយជាទីផ្សារកាន់តែសំខាន់ខ្លាំងឡើងសម្រាប់ក្រុមហ៊ុនផលិតរយន្តអាកាសចนีជាច្រើនខណៈដែលប្រទេសនេះឧតសភាពីឋានៈរបស់ខ្លួនជាប្រទេសផលិតរ៉េនីកែលដ៏ធំបំផុតរបស់ពិភពលោកដែលរ៉េនីកែលនេះជាសម្ភារៈធំសំខាន់នៅក្នុងការផលិតអាគុយសម្រាប់រយន្តអាកាសចนีឥណ្ឌូនេស៊ីជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតលំដាប់ទី4របស់ពិភពលោកជាមួយនឹងចំនួនប្រជាជនសរុបជាង270លាននាក់ កំពុងអំពីវនិយោឲ្យឧស្សាហកម្មរថយន្តរបស់ពិភពលោកហក់ចូលទីផ្សាររថយន្តដ៏ធំរបស់ខ្លួននៅឯពិភពរថយន្តអន្តរជាតិអិនដូនេស៊ីដែលកំពុងប្រព្រឹត្តទៅក្រុមហ៊ុន Vinfast ដែលជាក្រុមហ៊ុនផលិតរថយន្តដែលជាក្រុមហ៊ុនផលិតរថយន្តអកេសនីឈៀនមកគេរបស់វៀតណាមបានបញ្ចេញរថយន្តចង្កូតស្ដាំពីរ model គឺ model VFE 34និង model VI5 ដែលសុទ្ធតែមានកៅអីចំនួន5 model VF E34 មានតម្លៃប្រហែល19,000ដុល្លារអាមេរិកតែប៉ុណ្ណោះខណៈដែល model VF 5មានតម្លៃប្រមាណ16,000ដុល្លារអាមេរិកតម្លៃទាំងនេះមិនតន់ដល់ប្រកណ្ដាលផងទេបើធៀបទៅនឹងតម្លៃជាមជ្ឈមសម្រាប់រទ្យុនអាកាសនីនៅទូទាំងពិភពលោក ប៉ុន្តែវានៅតែមានបម្លាយថ្លៃសម្រាប់នៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលមានប្រាក់ឈ្នួលប្រចាំខែជាជុំរបស់បុរត់មានត្រឹមតែប្រមាណ203ដុល្លារអមេរិក។នេះតាមផ្នែកលក់ម្នាក់របស់ក្រុមហ៊ុនចិន BVD បានប្រាប់សាព័មាន Nikkei Asia ថាក្រុមហ៊ុននាំចូលរថយន្តរបស់ខ្លួនពីប្រទេសចិនប៉ុន្តែក្រោងនឹងផលិតនៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយផ្ដាល់ប៉ុន្តែมันបានផ្ដាល់ទៅវេលាជាលើកសម្រាប់ក្រុមហ៊ុនផលិតនេះនៅឡើយទេ។ ក្រុមបបឌីទើបតែបានចាប់ផ្ដើមលូករថយន្តអាកាសនីរបស់ខ្លួននៅក្នុងប្រទេសអ Indonisia នៅក្នុងខែមករាឆ្នាំ2024បណ្ដោះប៉ុន្តែរថយន្តក្រុងរបស់ខ្លួនត្រូវបានប្រើប្រាស់ដោយបណ្ដាញដឹកជញ្ជូនសាធារណៈរបស់ប្រទេសនេះអរិយាពេល2ឆ្នាំកន្លងមកហើយ model រថយន្តអ្នកដំណើរចុងក្រោយបង្អអស់របស់បបឌីគឺ Auto Seri ដែលមានតម្លៃប្រមាណ73,300ដុល្លារអាមេរិកកំពុងតែបង្អួតរាងនៅក្នុងពិព័រណ៍រថយន្តនេះដែលបន្តរហូតដល់ថ្ងៃអាទិត្យចុងសប្តាហ៍នេះវាគឺជាលេខទី1ហើយដែលក្រុមហ៊ុនផលិតរថយន្តអគិសនីឈានមុខគេរបស់ប្រទេសចិនមួយនេះដាក់តាំងបង្ហាញរថយន្តនៅក្នុងកម្មវិធីពិព័រណ៍ នេះចាប់តាំងពីចូលទីផ្សាររថយន្តដឹកអ្នកដំណើរបោកសព្វបច្ច័យទុជនផងដែរថាក្រៅពីក្រុមហ៊ុន VinFast និង BVD ក៏មានការចូលរួមពីក្រុមហ៊ុនផលិតរថយន្តមួយចំនួនទៀតផងដែរ